បាទជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទឌីបរវត្តបាទថ្ងៃនេះយើងមានម៉ូតូបង្ហាញបងប្អូនចំនួន5គ្រឿងបាទដោយសារថ្ងៃនេះយើងអូសយកមកបាញ់ទឹកលាងសម្អាតទៅក៏ធ្វើជាវីដេអូបាទថតបង្ហាញពុកម៉ែបងប្អូនឲ្យទស្សនាបាទហើយតម្លៃពិសេសពិសេសឆ្នាំខ្ពស់ខ្ពស់បាទ ម៉ូតូយើងនៅមានច្រើនប្រភេទទៀតបាទមិនមែនមានតែប៉ុណ្្នឹងទេបងប្អូនបាទប៉ុន្តែគាត់ថាក្នុងវីដេអូនេះយើងបង្ហាញពុកម៉ែបងប្អូនទស្សនា5គ្រឿងនេះសិនបាទពុកម៉ែបងប្អូនបាទហើយឥឡូវយើងមកមើលជាមួយនឹងហាក់លៃបាទ Davidson 9 Star 775បាទ024បងប្អូនណាបាទតូនេះ024 Smart Key បងប្អូន បងប្អូនស្រឡាញ់ពេញចិត្តត្រូវការតំណាក់តំណង chat មកបានបាទទិញដាច់វាយដូរបានណាបាទតូនេះខ្ញុំទឹមដាក់គ្រឿងលេងដូចជាក្បាលលេងហើយនិងសណាញ់ធុងទឹកបាទហើយបន្តមកទៀតជាមួយនឹង Honda Rebel 1100បងប្អូនណាបាទ021បាទអានេះកម្លាំង1100បងប្អូនបាទស្អាតបែប classic សម្រាប់ពុកម៉ែបងប្អូនចង់បានម៉ាស៊ីនធំធំអីគឺត្រូវហើយបាទនេះបាទ Rebel 1100បាទ021នេះបាទចង់ស្រឡាញ់ Honda យក Honda ចង់ស្រឡាញ់ Harley យក Harley Davidson 9 Star បាទ MM បាទហើយនេះកូនពៅបាទបាទកូនពៅបាទ Rebel 300 019 19 020អានេះបាទ Rebel នេះបាទដេកតួអក្សរ K បាទស្អាតហើយបាទកម្លាំង300បាទម៉ូតូស្អាតម៉ូតូខ្ចីម៉ូតូលះ បាទអានេះយកអត់តបានដុសលាងសម្អាតទេបងប្អូនតោះនៅស្អែកព្រោះវាទឹមតាមមកដល់បាទអែមបងប្អូនបាទចង់បានទេអាចទៅអ្នកតំងបានតម្លៃ2000ជាងបាទ2000ជាងបងប្អូនហើយសម្រាប់បងប្អូនស្រឡាញ់បែប Naked វិញនេះបាទអានេះ Yamaha MT9 បាទ SP 023 ABS បាទនេះមានគ្រឿងលេងខ្ញុំកំងគ្រឿងលេងមកដល់ស្អែកបានបានចាប់បាទមានវិនសៀលបាទមានព្រុយពុកមាត់វាខាងក្រោយហើយនឹងកែបវាបាទកែប single បាទតោស្អាតស្អាតខ្ចីបាទអត់ចាំបាច់ពណ៌នាច្រើនទេពុកម៉ែបងប្អូនមើលតាមវីដេអូមើលតាមរូបភាពនេះទៅដឹងហើយបាទអាចវាយតម្លៃថានៅស្អាតប្រមាណភាគរយហើយបើសិនតែបងប្អូន ចង់ដឹងព័ត៌មានលម្អិតអីបាទអាចតំណាក់តំណងអាច chat មកខ្ញុំបាទបានតាមរយៈ Telegram ក៏បានតាម Facebook ក៏បានតាម Page ក៏បាន call មកក៏បានបាទ MT នេះម៉ូតូជប៉ុនសោស៊ីន3គ្រាប់មានកដៅដៃបាទគីឡូតិចបាទជប៉ុន100%បាទឥឡូវងាកមកមើលសេរីចាស់អានេះ អាចនិយាយបានថាអឺបងធំហើយបាទ CB 1000បាទ021 ABS បាទស្អាតមែនតែនសម្រាប់បែបយុវវ័យយុវចាស់យុវជនទេបាទគឺត្រូវហើយបាទតម្លៃល្អម៉ូតូស្អាតជិះដើរលេងចូលឆ្នាំដប់សង្សារដប់ហាមតែដប់ស្រីស្នេហ៍បងប្អូនណាបាទខ្លាចប្រពន្ធដឹងប្រពន្ធដឹងបាយបាយក្បាលហើយលក់ម៉ូតូចោលហើយបាទអញ្ចឹងបងប្អូន ដែលស្រឡាញ់ប្រភេទបែបដៃត្រង់ត្រង់នេះអាចមកមើល CB 1000យើងបានបាទស្អាតមែនតើពុកម៉ែបងប្អូនណាបាទវាអត់មានអីត្រូវបរិយាយទេបងប្អូនមើលខ្លួនឯងហើយបើចង់ដឹងព័ត៌មានលម្អិតអីអាច chat មកតាម Facebook ឬក៏ទេមកបានឬក៏តាម Telegram បានបាទចុងក្រោយអរគុណពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តគ្រប់ត្រូលអីបងប្អូនចង់បានម៉ូតូល្អល្អម៉ូតូធំទំនើបទំនើបម៉ូតូតូចតូច បាទអាចតំណាក់តំណង chat មកបានឬអាចកំងគ្រឿងលេងពីចិនពីវៀតណាមពីជប៉ុនពីឥណ្ឌាអីអាចកំងបានទាំងអស់បងប្អូនណាបាទស្រឡាញ់ពេញចិត្តម៉ូតូកំងគ្រឿងលេងអីតំណាក់តំណងមកតម្លៃធូរធូរតម្លៃពិសេសបាទអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាយបិទជំរាបលា។